សម្បីតួស្វាហាប់ជាក់លាក់ប្រចាំថ្ងៃរបស់សតវមហាជនខ្មែរបងប្អូនក្បាច់នឹងស្វៀនគុណដ៏សម្បូរបែបអង្គព្រឹងរងសារបានរំណាំរាវរយយើងបានមើលឃើញថាមានចិត្តបពាក់បរោះជាក្បាច់គុណមហាកម្លាំងជាក្បាច់គុណដែលមានលក្ខណៈពិសេសពិសាបងប្អូនដូនតាខ្មែរយកក្បាច់គុណបពាក់បរោះនេះទៅធ្វើសង្គ្រាមរាំងចូលតទល់សត្រូវដែលចូលឈ្លានពានទឹកដីរបស់ជាតិយើងមើលឃើញថាជនជាតិខ្មែរបានបង្កើតក្បាច់គុណបពាក់បរោះដែលមានភាពច្បាស់និងភាពខ្លាំងក្លារបស់ក្បាច់គុណរបស់បពាក់បរោះជាដួងព្រលឹងវប្បធម៌ជាតិខ្មែរទាំងមូលក្បាច់គុណបពាក់បរោះមានន័យថាក្បាច់គុណមហាកម្លាំងអាឆារយៈខ្មែរសម័យបុរាណនិងខ្មែរសម័យថ្មីស្គាល់ក្បាច់គុណរបស់កតោនេះច្បាស់ណាស់បងប្អូនក្បាច់គុណរបស់កតោនេះវាកកើតចេញពីជីវសកម្មភាពប្រចាំថ្ងៃរបស់សតវមហាជនខ្មែរបងប្អូនមានន័យថាក្បាច់គុណរបស់កតោបុរាណខ្មែរនេះកកើតតាំងពីជនជាតិខ្មែរដំបូងមកម្ល៉េះមានក្បាច់គុណរបស់កតោខ្មែរគឺមានជនជាតិខ្មែរនៅលើទឹកដីមហាកុកក្នុងនេះតែម្ដងបងប្អូនលក្ខណៈវិសេសវិសាលនៃក្បាច់គុណបពាក់បរោះគឺជាក្បាច់គុណប្រមូលផ្ដុំដោយក្បាច់និងស្វៀនគុណដ៏សម្បូរបែបក្បាច់គុណរបស់កតោបុរាណខ្មែរនេះក៏កើតចេញពីជីវសកម្មភាពប្រចាំថ្ងៃរបស់សតវមហាជនខ្មែរចលនាហើយនឹងកាយវិការដ៏រស់រវើករបស់ក្បាច់គុណខ្មែរនេះយើងបានចម្លងចេញពីធម្មជាតិរុក្ខជាតិសត្វមានដូចជាបាក់សាបាក់សៃខ្លាសេះដំរីស្វាក្របីក្រពើក្តាមពស់នាគបើនៅលើរូបយើងបានចម្លងចេញពីរូបអប្សរាកេណរីពីណូដើមស្រងាក្បាច់គុណរបស់កតោបុរាណខ្មែរបង្កប់សិល្បៈសាស្ត្រវប្បធម៌មានដូចជារបាំប្រជាប្រិយរំវងរំក្បាច់រំលករំកែមរំព្រឺនរំសាររបាំរំណាំរាវរំដំណងកន្ទ្រឹមបាសាក់ជោគពឹសហើយនិងមហារីសុំសន្តែជាចលនាហ៊ុនរបស់កតោទាំងអស់បងប្អូនរីឯរបាំបុរាណរបាំសែនស្រីរបាំគោះអង្ការរបាំកន្តែរ៉ែរបាំត្រងោករបាំកងោបៃលិនរបាំឆៃយ៉ាំរបាំត្រុតមានឡំនឹងរបាំប្រជាប្រិយយើងបានមើលឃើញថាមានចរិតលក្ខណៈស្លូតបូតរហ័សរហួនមាំទាំទុនភ្លឹងដោយស្រៈវិស័យនិងជើងចរិតខ្មែរទាំង33តួស្វាហាប់ជាក់លាក់ផងដែរក្រៅពីនេះក៏មានក្បាច់គុណជាច្រើនទៀតដែលបពាក់បរោះបានចម្លងចេញពីរបស់កតោមានដូចជាខ្លាក្រាបស្រងាពែនក្រពើហាបោកច្បាប់ប្រដាល់សេរីដូនតាយើងសុខសឹងតែបំបីចេញពីក្បាច់គុណរបស់កតោបុរាណខ្មែរនេះទាំងអស់ក្បាច់គុណរបស់កតោបុរាណខ្មែរមានច្រើនសន្តានបងប្អូនដូនតាយើងចែកចេញ12ទ្វាទី1និងទ្វាទី8ដូនតាយើងប្រើកាយសម្បទាពិតតែម្ដងបងប្អូនមានចរណាទុនលុននៅក្នុងក្បាច់ប្រយុទ្ធទ្វាទី9ដល់ទ្វាទី12ដូនតាយើងប្រើប្រាស់អាវុធដែលមានមុខមានដូចជាកំបាត់ដាល់លំពេព្រួយស្នារីឯអាវុធដែលគ្មានមុខមានដូចជាដំបៀតគៀបស្រីគៀបផ្នត់គៀបដំបងវែងខ្លីខែលពិសេសបំផុតគឺក្រមាបងប្អូន